Welcome everyone. It's good to have you again. This is NRCAL's webinar series for Cambodian parents during COVID-19. Just do a brief introduction for NRCAL. NRCAL is the National Resource Center for Asian Languages, and it's a part of one of the centers of Cal State University, Fullerton. And we are a language resource center that's funded by the U.S. Department of Education. And we provide different language resources for Khmer, and also Vietnamese, Korean, Chinese, and Japanese. Dr. Natalie Tran, the director of NRCAL, could not make it today, but she shares her excitement and gratitude to all of our partners who made this possible. Ratna, should I stop here for translation? Ratna? We might have lost him. Maybe Vane can do that translation for you. Vane? Yeah. Okay. Yeah. សូមស្វាគមន៍អ្នកទាំងអស់គ្នាមកកាន់សិក្ខាសាលាតាមប្រព័ន្ធអ៊ីនធឺណិតនេះម្ដងទៀតអញ្ចឹងសូមស្វាគមន៍ហើយសូមស្វាគមន៍មកកាន់ National Resource Center Asian Languages is ដូចជាមជ្ឈមណ្ឌលធនធានជាតិសម្រាប់អ្នកសម្រាប់ជនជាតិអាស៊ីទាំងអស់គឺក្នុងមជ្ឈមណ្ឌលនោះគឺគាត់មានសេវាកម្មបកប្រែជាភាសាខ្មែរដូចភាសាផ្សេងទៀតដែរ Thank you, ma'am. I also wanted to acknowledge and thank our partners, Khmer Parent Association, the Cambodian Family Community Center, and United Cambodian Community. Chan Hobson, Charles Song, they could not be here today. They couldn't make it today, but they have been extremely helpful in organizing this webinar series. So I just wanted to thank them. And also Vatna here today with us, who's helping with translation and facilitation. I also wanted to thank Amina, Beng, and Jessica, who have been so helpful reaching out to our participants, helping with RSVP and helping with the feedback form. So thank you. Okay, ចឹងខ្ញុំសូមអរគុណដល់អ្នកដូចថាសមាជិកក្រុមទាំងអស់ដែលគាត់បានខំប្រឹងចូលរួមហើយខំប្រឹងជួយក្នុងកម្មវិធីគ្រប់កម្មវិធីទាំងអស់ហើយអរគុណចំពោះដូចជាបងច័ន្ទ and I cannot remember, I'm sorry, the name of the people who were absent. Chan Hobson and Charles Song. Yeah, Chan Hobson and Chan Hop ទោះបីជាគាត់អត់បានមានវត្តមាននៅទីនេះប៉ុន្តែក៏គាត់បានជាសមាជិកក្រុមដែលជួយក្នុងកម្មវិធីនេះផងដែរហើយក៏ដូចជាអរគុណចំពោះបងវឌ្ឍនាដែលគាត់មានវត្តមាននៅទីនេះហើយក៏ដូចជា Amina, Wayne and Jessica ដែលបានជួយក្នុងកម្មវិធីនេះបានអញ្ជើញភ្ញៀវមកផងដែរ And my name is Min Hee San, by the way. I'm the program coordinator of NRCAL. Before we start and before I pass it on to our presenter, just a few announcements and reminders. Please keep your audio muted. This is so that we have clear sound in our recording. I also wanted to remind you that today's webinar is being recorded. It's only for educational purposes, and it's so that we can post the recording on our website so that if you want to, you can go back and re-watch the video. អញ្ចឹងគាត់ឈ្មោះ Min Hison គាត់គឺជាអ្នកសម្របសម្រួលក្នុងកម្មវិធីនេះផងដែរហើយអញ្ចឹងគាត់មុននឹងចូលដល់កម្មវិធីគឺគាត់ចង់ឲ្យអ៊ំទាំងអស់គ្នាក៏ដូចបងគឺ
បិទ audio បានបិទសំឡេងដើម្បីឲ្យពេលគាត់មានដូចថាអ្នកឡើងនិយាយទៅមានភាពច្បាស់ហើយគេអាចស្ដាប់បានទាំងអស់គ្នាហើយសិក្ខាសាលានេះនឹងមានការ record បានន័យថានឹងមានការអាត់សំឡេងអញ្ចឹងនៅពេលដែលអាត់ពេលគាត់ពេលអាត់សំឡេងអញ្ចឹងទៅអ៊ំអាចយកមកប្រើដូចថាមកស្ដាប់ម្ដងទៀតក៏ដូចជាចំណេះដឹងមួយផងដែរ And after the webinar, Vang and Amina will be reaching out to you again to get some feedback about what you thought about this webinar. So please take the time to share your thoughts. អញ្ចឹងក្រោយពីសិក្ខាសាលានេះហើយគឺវែងហើយជាមួយនឹងអាមីណានឹងជាមួយវែងនឹងជាមួយនឹងអាមីណានឹងតំណែងតំណងទៅអ៊ំដើម្បីអ៊ំឬក៏បងដើម្បីឲ្យចូលរួមក្នុងការធ្វើដូចថាស្ទង់មតិដើម្បីជាគំនិតក្នុងការធ្វើឲ្យប្រសើរឡើងនៅសិក្ខាសាលាក្រោយទៀត Okay, thank you, Vang, for translating. Okay, so today's webinar is on self-care during the pandemic. Before Dr. Leah starts the presentation, I wanted to give everyone a chance to introduce themselves and say hello. So I will create, let's see how many, we have 15. I will create 2 rooms and I will give you 5 minutes. So please just say hi, share your name, share how you've been doing, and then we'll return to the main room for the presentation. អញ្ចឹងសិក្ខាសាលាថ្ងៃនេះគឺនិយាយពីការថែទាំខ្លួនឯងនៅកំឡុងពេលការរីករាលដាលនៃជំងឺ COVID-19 មេរោគ COVID-19 ហើយគាត់បន្តិចទៀតហ្នឹងគាត់នឹងបង្កើតជាបន្ទប់2ដែលយើងបែងចែកគ្នាជាក្រុមអញ្ចឹងអ៊ំដូចថាពេលអញ្ចឹងកុំដូចថាកុំភ្ញាក់ផ្អើលអ៊ំដោយសារគាត់នឹងដូចថាបែងចែកបន្ទប់ជា2ហើយអ៊ំដល់ពេលនៅក្នុងបន្ទប់ហ្នឹងគឺអ៊ំមានពេល5នាទីក្នុងការណែនាំខ្លួនឯងក៏ដូចជាប្រាប់ពីអារម្មណ៍ដូចថាអ៊ំមានអារម្មណ៍យ៉ាងម៉េចដែរស្រាប់ថ្ងៃនេះ Okay, so I'm going to create the rooms and you should go into that room automatically. Just hold on, please. អញ្ចឹងគាត់បង្កើតបន្ទប់2ហើយយើងបែងចែកគ្នាជាក្រុមតិចទៀត Stressors are events or situations that we have to adjust to. And so right now with the pandemic, this is a new stressor for every single one of us. We are trying to adjust to life with COVID-19, and part of that is some of us can't go into work or can't go into school. A lot of us are staying at home. We're having to wear a mask when we go outside. And so the pandemic is actually a stressor because it's an event that all of us are dealing with right now. បាទហើយអញ្ចឹងយើងត្រូវយល់ដឹងពីថា stressor កត្តាអ្វីខ្លះដែលនាំឲ្យយើងកើត stress ហ្នឹងណាគឺជាគេហៅថាខ្មែរគេហៅថាជលកគឺថាកត្តាអីខ្លះដែលយើងឲ្យកើត stress ហ្នឹងបាទកត្តាដែលកើត stress ហ្នឹងគឺតកតទៅនឹងព្រឹត្តិការណ៍ឬស្ថានភាពណាមួយដែលកើតឡើងជុំវិញខ្លួនយើងហើយធ្វើឲ្យយើងខ្លួនយើងត្រូវកែច្នៃទៅស្របខ្លួនទៅតាមព្រឹត្តិការណ៍នោះឧទាហរណ៍ឥឡូវហ្នឹងគឺជាកំពុងតែជំងឺរាតត្បាត COVID-19 ទៅឯង COVID-19 ហ្នឹងមួយអាហ្នឹងគឺជាគេថាកត្តានាំឲ្យយើងកើត stress ហើយព័ត៌មានផងជុំវិញខ្លួនផងមិនដឹងមានរឿងកើតអីផងអាហ្នឹងគឺជាកត្តាឬក៏ជាព្រឹត្តិការណ៍ដែលកើតនាំឲ្យយើងកើតជំងឺកើត stress. So some symptoms of stress, I'm going to go over this together so everyone can start to recognize if stress is something that they're dealing with right now. បាទអញ្ចឹងឥឡូវខ្ញុំសូមណែនាំរោគសញ្ញានៃការកើតជំងឺ stress ហ្នឹងហើយអញ្ចឹងបើពូមីងបានលើរោគសញ្ញានេះសូមកត់ទុកទៅថាហ្នឹងប្រហែលជាយើងធ្លាប់មានជួបប្រទេសអត់ឥឡូវកំពុងតែជួបប្រទេសអត់ណា So sometimes when we feel stressed out, we might eat too much or too little, and we might sleep too much or too little. So this changes our eating and sleeping habits. បាទហើយអញ្ចឹងរោគសញ្ញាទី1នៃជំងឺ stress គឺថាការផ្លាស់ប្ដូរទម្លាប់របស់យើងគឺទម្លាប់គេងហើយទម្លាប់ញ៉ាំពេលណាដែលមានជំងឺ stress រោគសញ្ញាទី1គឺថាធ្វើឲ្យយើងអាចញ៉ាំច្រើនមែនតែនឬក៏ញ៉ាំតិចមែនតែនឬក៏មិនចង់ញ៉ាំសោះ
ហើយមួយទៀតគឺថាធ្វើឲ្យយើងចូលចិត្តគេងច្រើនឬចូលចិត្តគេងឬមិនកង់គេងតតែសោះអាហ្នឹងគឺជារោគសញ្ញានៃជំងឺ stress We might not feel our usual self, and so we may not want to spend time talking with people or doing activities with them. So it might cause us to pull away from people and activities we usually like to do or to spend time with. ហើយរោគសញ្ញាទី2ហ្នឹងគឺថាយើងគ្មានទឹកចិត្តចង់ទៅចិត្តគេចេះតែចង់នៅដាច់ឆ្ងាយពីគេដោយថាមិនចង់ធ្វើសកម្មភាពអីជាមួយមនុស្សដទៃទៀតណាដើម្បីឲ្យនៅដាច់តម្លៃពីគេហើយបន្តមកទៀតដោយថាសកម្មភាពអីដែលធ្លាប់ធ្វើឧទាហរណ៍ដូចដាំដំណាំជួផ្ទះអីផ្ទាំងលែងចង់ធ្វើអស់ហើយដូចក្នុងខ្លួនហ្នឹងថាអត់ចង់ធ្វើអីហ្មង We might have low or no energy, and so we just might feel really tired all day long. បាទហើយមួយទៀតចំណុចទី3គឺថាដូចថាអស់កម្លាំងអត់មានអស់កម្លាំងហត់ហើយក្នុងខ្លួនដូចអត់មានដូចថាកម្លាំងអីសោះក្នុងខ្លួនហ្នឹងគឺកម្លាំងមានតែតិចតួច We might feel numb or feel like nothing matters. And so right now with the pandemic, it's a very scary time. There's a lot of people getting sick, and so when we get stressed, we might just feel like, oh, I don't really care. It doesn't really matter to me. But we really do care. It's just we feel overwhelmed by the stress. បាទហើយរោគសញ្ញាមួយទៀតគឺថាមានអារម្មណ៍ស្ពឹកណាបាទហើយស្ពឹកជួនកាលមានអារម្មណ៍ខ្លះទៅដូចថាវារឿងច្រើនពេកទៅលែងចង់ដឹងឮអស់ហើយណាធ្វើថាអ្វីរឿងអីដែលកើតឡើងហ្នឹងគឺអត់មានសំខាន់ទេឧទាហរណ៍ឥឡូវហ្នឹងកំពុងតែមានជំងឺរាតត្បាត COVID-19 ហ្នឹងគឺថាមានបញ្ហាមានព័ត៌មានអីច្រើនណាស់ដល់ពេលវាច្រើនពេកអញ្ចឹងទៅធ្វើឲ្យនិយាយថាលែងចង់គិតពីបញ្ហាហ្នឹងហើយ And sometimes we might have body aches and pain, and we don't know where they come from. So we might have a headache, or maybe our shoulders hurt, and we don't really know why. And part of it is it might be from the stress. បាទហើយរោគសញ្ញាទី5គឺថាចេះតែឈឺដៃឈឺជើងឈឺខ្លួនឈឺក្បាលណាបាទហើយអត់ដឹងថាមូលហេតុអីឈឺហ្នឹងចេះតែអូចុកដៃចុកខ្លួនឈឺក្បាលរយដៃរយខ្លួនណាបាទដល់ពេលអត់ដឹងពីមូលហេតុមកពីណាហ្នឹងអាចមកបណ្ដាលមកពីជំងឺ stress ដែរ And right now, with the pandemic, we don't have a lot of information. We're waiting to hear back day by day, week by week about what's going on. So because we don't know what could happen, we might feel a little bit helpless or hopeless, feeling like we can't really do anything about it. ហើយមួយទៀតរោគសញ្ញានេះគឺថាមានអារម្មណ៍ដូចថាអស់សង្ឃឹមហើយមានអារម្មណ៍ដូចថាគ្មានអ្នកណាជួយបានណាដូចថាឥឡូវហ្នឹងរឿងជំងឺ COVID-19 ហ្នឹងវាច្រើនពេកទៅណាជួនកាលសេដ្ឋកិច្ចវាចុះជួនកាលមហូបអាហារក៏មានបញ្ហាការងារក៏អត់ណាដល់តែពេលរឿងអស់អញ្ចឹងទៅធ្វើឲ្យយើងថាអត់សង្ឃឹមក្នុងខ្លួនរលីងហ្មងហើយជួនកាលអត់ដូចថាអត់មានដឹងថាមានអ្នកណាអាចជួយយើងបានអាហ្នឹងអាចជារោគសញ្ញានៃជំងឺ stress ដែរ It could also cause us to have a lot of different feelings, different negative feelings. We might feel confused, angry, get upset. We might feel scared. បាទហើយជួនកាលទៀតរោគសញ្ញាហ្នឹងគឺថាធ្វើឲ្យយើងមានគំនិតអគតិច្រើនណាមានគំនិតអវិជ្ជមានច្រើនដូចជាមានអារម្មណ៍ថាចេះតែភ័ន្តច្រឡំចេះតែភ្លេចច្រើនណាចេះតែខឹងចេះតែបន្តិចខឹងណាចេះតែព្រួយបារម្ភច្រើនដូចជាខ្លាចពីរឿងនេះពីរឿងនោះអារម្មណ៍ទាំងអស់ហ្នឹងហើយគឺថាច្បោកច្បល់ចូលគ្នាហ្នឹងគឺអាចជារោគសញ្ញានៃជំងឺ stress ដែរ And because we're feeling a lot of different negative feelings, sometimes what happens is we end up getting into arguments with family and friends even though we don't really want to. បាទហើយជួនកាលហ្នឹងយើងស្រែកដូចថាសឹងថាស្រែកជេរគ្នាស្រែកកំហោកគ្នាជាមួយក្រុមគ្រួសារយើងប្តីប្រពន្ធកូនចៅមិត្តភ័ក្តិហ្នឹងអត់ដឹងខ្លួនទេក្នុងខ្លួនហ្នឹងមិនដឹងថាមកពីណាចេះតែកំហឹងមករហូតណាធ្វើឲ្យយើងនឹងមានចិត្តដូចថាចេះតែស្រែកចេះជួនកាលវាយតប់ជាមួយប្តីប្រពន្ធជាមួយគ្រួសារកូនចៅសមាជិកគ្រួសារយើងមិត្តភ័ក្តិហ្នឹងអត់ដឹងមូលហេតុណាអាហ្នឹងក៏អាចជារោគសញ្ញានៃជំងឺ stress ដែរ Sometimes what might happen is we might have mood swings where
we might be feeling happy one day, and then the next day we might be feeling upset or angry. And this is why it could cause problems in relationships, because it causes more arguments. បាទហើយជួនកាលទៀតរោគសញ្ញាមួយគឺថាចេះតែមានអារម្មណ៍ហ្នឹងដូចថាខុសគ្នា180 degree ហ្មងជួនកាលហ្នឹងសบายចិត្តមួយផ្លែតទៅមួយថ្ងៃសบายចិត្តទៅមួយស្អែកហ្នឹងពិបាកចិត្តទៀតថាគឺថាអារម្មណ៍ហ្នឹងវាថាដូចតួងដូចតួងអញ្ចឹងណាគឺថាវាយល់ទៅយល់មកណាអត់ដឹងវាថាផ្លូវណាមួយទេហើយអញ្ចឹងវាអាចបន្តឲ្យមានបញ្ហាទំនាក់ទំនងជាមួយនឹងគ្រួសារកូនចៅនឹងដែរ Sometimes what can happen too is we might have persistent thoughts and memories that we can't get out of our head. So for example, we want to stop worrying about whether we might get sick from COVID-19 or not, but for some reason, you just can't get those thoughts and worries out of your head. ហើយជួនរោគសញ្ញាមួយគឺថាគិតអត់ឈប់ណាអ្វីហ្នឹងដែលយើងមានការចងចាំគឺដកក្នុងអារម្មណ៍ដូចថាយកវាចេញមិនបានដូចថារូបថតនៅក្នុងខ្លួនអញ្ចឹងណាបាទហើយពិបាកនឹងយកចេញពីក្នុងក្បាលយើងណាឧទាហរណ៍ដូចថាយើងគិតច្រើនពេកពីថាភ័យខ្លាចណាខ្លាចនឹងឆ្លងជំងឺ COVID-19 ណាចេះតែភ័យចឹងរហូតហើយថ្ងៃខ្លះចង់ឈប់ភ័យក៏ឈប់អត់បានអារម្មណ៍ហ្នឹងវាដកជាប់នៅក្នុងហ្នឹងតែម្ដងណាចេះតែគិតអញ្ចឹងហ្មងអាហ្នឹងក៏ជារោគសញ្ញានៃជំងឺ stress ដែរ And the next one is that we might not be able to perform our daily tasks. And so we might have a hard time getting out of bed. We might not be able to take care of our children the way that we want to. And so stress really affects our ability to live life day to day. បាទហើយបន្តមកទៀតហ្នឹងគឺថាវាអាចប៉ះពាល់ទៅនឹងលទ្ធភាពរបស់យើងក្នុងការធ្វើការងារប្រចាំថ្ងៃដែលយើងធ្លាប់ធ្វើហ្នឹងគឺថាពិបាកក្នុងការធ្វើហ្មងជួនកាលឧទាហរណ៍គ្រាន់តែងើបពីដេកហ្នឹងចង់ងើបមិនរួចផងគ្រាន់តែថាចេញឲ្យពីក្រែហ្នឹងចង់មិនចង់ជិះឲ្យមានអារម្មណ៍អញ្ចឹងផងហើយរាល់ដងធ្លាប់មើលថែទាំកូនចៅបាយទឹកឲ្យកូនចៅក្មួយអីទាំងអស់ដល់ពេលឡើងធ្វើលេងចង់បានបាទហ្នឹងគឺទៅគឺជារោគសញ្ញាមួយដែលថាអស់ដៃអស់ជើងហ្មងណា So these two slides with the symptoms of stress are just the ones that I wanted to share during the presentation today, but there's actually many more different types of symptoms of stress. These are just the ones, due to time, the ones that I wanted to share with you all today. បាទហើយអញ្ចឹងរោគសញ្ញានេះគឺជារោគសញ្ញាមួយចំនួនដែលពួកខ្ញុំបានសម្គាល់ឃើញហើយដោយសារពេលវេលាខ្ញុំអាចរៀបរាប់អស់ប៉ុន្តែពូមីងបងប្អូនចាំថាគឺមានរោគសញ្ញាជាច្រើនទៀតណាអញ្ចឹងនេះគឺជារោគសញ្ញាខ្លះៗដែលខ្ញុំចង់រៀបរាប់ទេ Sometimes what happens is when we feel stressed, we might try to figure out what to do to take care of ourselves. And sometimes what ends up happening is we use unhealthy coping strategies to deal with stress. បាទហើយអញ្ចឹងបន្តមកទៀតពេលណាយើងមាន stress ហើយយើងចង់ដោះស្រាយបញ្ហា stress ហ្នឹងគឺជួនកាលយើងដោះស្រាយតាមរបៀបដែលមិនដល់សុខភាពល្អណាតាមរបៀបគ្រោះថ្នាក់តាមរបៀបដែលធ្វើឲ្យសុខភាពយើងនឹងមិនល្អតែយើងដោះស្រាយយ៉ាងដូចម្តេចខ្លះដែលថាធ្វើឲ្យសុខភាពមិនល្អនោះ Sometimes what happens is it could lead people to drink alcohol in excess. They might find that they drink more than usual. បាទទីមួយគឺថាចេះផឹកស្រាណាផឹកស្រានោះគឺថាផឹកស្រាច្រើនហួសហេតុណាបើផឹកធម្មតាដូចអត់ដល់មិនអីទេណាអញ្ចឹងទៅបន្ទាប់មកទៀតគឺថាដើម្បីដោះស្រាយបញ្ហាសិនអ្នកខ្លះហ្នឹងគឺធ្វើអត់ល្អទេគឺដើម្បីគឺផឹកស្រាឡើងច្រើនហួសហេតុ Sometimes we ignore how we feel. And so if you think about it, if what you're feeling are a lot of negative emotions, you don't want to feel it anymore. So you just ignore completely how you're feeling. បាទហើយមួយទៀតហ្នឹងគឺថាយើងធ្វើហៃមិនចង់ដឹងឮពីអារម្មណ៍របស់យើងបដ ாய் វាទៅតាមហ្នឹងទៅ Another one is it might lead people to smoke more than usual. So maybe for people that smoke cigarettes, they used to smoke 1 or 2 cigarettes a day, but maybe now they're smoking 6 or 7 cigarettes a day. បាទហើយមួយទៀតហ្នឹងគឺថាអាចបណ្ដាលឲ្យមនុស្សចេះជក់បារីណាអ្នកធម្មតាហ្នឹងគេជក់មកថាឧទាហរណ៍មួយដើមពីរដើមចុះដល់ពេលកើត stress ហ្នឹងឡើង6ទៅ7ដើម And another one is spending. So we might find that we want to go out and buy things. So maybe going to the stores and buying things, or maybe right now because we're all staying at home,
people might go online and spend more money than usual, even though they know that they should be saving their money. ហើយមួយទៀតហ្នឹងគឺការចាយលុយអ្នកខ្លះហ្នឹង stress ហ្នឹងគឺថាចាយអត់ដឹងអីទេគឺថាចេះតែបខំចិត្តឲ្យចាយណាទិញអីវ៉ាន់តាមអនឡាញយូណាដើរទៅផ្សារចេះតែទិញណាទិញហើយដល់ពេលយើងដឹងថាមានគ្រប់របស់អស់ហើយប៉ុន្តែចិត្តហ្នឹងនៅតែចង់ទិញ And the next one is emotional eating, and so maybe we're not feeling hungry, but we just keep on eating, and what we tend to eat is junk food. So lots of candy, chocolate, chips, food that doesn't really have much nutrients because we're emotionally eating because of the stress. បាទហើយមួយទៀតហ្នឹងគឺថាមានអារម្មណ៍ចេះតែចង់ញ៉ាំចេះតែឃ្លានរហូតណាអាមាត់ហ្នឹងមិនឃ្លានទេតែអារម្មណ៍ហ្នឹងចេះតែចង់ញ៉ាំរហូតណាគឺមានអារម្មណ៍បែបអញ្ចឹងឯងណាអញ្ចឹងជួនកាលអ្នកខ្លះហ្នឹងគាត់ញ៉ាំស្ករគ្រាប់ច្រើនទៅណាគាត់ញ៉ាំរបស់អីដែលមិនផ្ដល់សុខភាពច្រើនដូចជារបស់ដែលគ្មានជីវជាតិទ្រទ្រង់រាងកាយនឹងផ្សេងដូចជា chip ដូចជាអីហ្នឹងអា chip ក្មេងៗអីញ៉ាំហ្នឹងយើងមនុស្សចាស់ក៏ញ៉ាំហ្នឹងណាញ៉ាំច្រើនហួសហេតុទៀតហើយគឺថាអារម្មណ៍ហ្នឹងដូចថាអារម្មណ៍ហ្នឹងគឺថាចេះតែឃ្លានរហូតប៉ុន្តែមាត់ហ្នឹងដាក់មិនចង់ចូលទេតែអារម្មណ៍វាចេះតែឃ្លាន And I wanted to have this picture on this slide just for everyone to see that we have a range of emotions. And so it's important to check in with yourself and other people or children and say, well, how am I feeling today? How are you feeling? Because it's important to know if we're feeling happy or scared or a little bit lonely, just kind of checking in with your emotions. បាទហើយខ្ញុំដាក់រូបតុក្កតាឡើងខាងលើនេះឲ្យជូនបងប្អូនមើលហ្នឹងគឺថាហ្នឹងគឺជាអារម្មណ៍ណាគឺជាអារម្មណ៍តាមរយៈសម្ដែងមុខហ្នឹងណាមានសប្បាយចិត្តមានភ័យខ្លាចមានជប់ទុក្ខមានខឹងមានអីហ្នឹងគឺអារម្មណ៍អញ្ចឹងណាអញ្ចឹងនាងខ្ញុំសូមលើកទឹកចិត្តឲ្យពូមីងទាំងអស់ណាពេលព្រឹកឡើងណានៅក្នុងមួយថ្ងៃហ្នឹងដូចថាឲ្យឆែកអារម្មណ៍យើងម្ដងដែរសួរខ្លួនយើងទាំងនេះអញអារម្មណ៍មិនដែរណោះសប្បាយចិត្តទេសប្បាយចិត្តយើងមើលរូបសប្បាយចិត្តទៅណាហើយអារម្មណ៍យើងមិនទេឲ្យចេះរៀនស្គាល់អារម្មណ៍ខ្លួនឯងដើម្បីទប់ដើម្បីកាត់បន្ថយណាហើយជាពិសេសហ្នឹងចំពោះអ្នកដែលគាត់នៅម្នាក់ឯងហ្នឹងឯកាយហ្នឹងណាគឺថាធ្វើមិនមួយថ្ងៃគឺថាសួរខ្លួនឯងពីអារម្មណ៍គេថា check in គឺថាសួរខ្លួនឯងណាពីអារម្មណ៍ម្ដងណាជួនកាលបើអាចសួរអារម្មណ៍ពីកូនចៅយើងអ្នកនៅជុំវិញខ្លួនយើងក៏បានល្អដែរសួរថាអង់គ្លេសថា how are you feeling you know ដូចថាកូនឯងមានអារម្មណ៍មិនដែរណាបងឯងមានអារម្មណ៍មិនដែរលោកតាយាយមានអារម្មណ៍មិនដែរណាគឺយើងសួរពីអារម្មណ៍អ្នកចិត្តខ្លាចហើយសួរកំពេចសួរខ្លួនយើងដែរណានឹងហើយគឺថាជាការសំខាន់ដើម្បីទទួលស្គាល់ឲ្យដឹងពីអារម្មណ៍របស់យើងដើម្បីកុំឲ្យធ្វើហី So the next part of the presentation is we're going to go over self-care strategies. Vane, do you want to step in and translate, or Vatana, do you want to continue? What do you think? I can continue. Okay. Yeah. Okay. So first we're going to talk about sleep. បាទហើយអញ្ចឹងយើងដឹងពីរោគសញ្ញាជំងឺ stress ណាហើយថាតើធ្វើអីខ្លះដែលមិនល្អសម្រាប់ដោះស្រាយជំងឺ stress ឥឡូវហ្នឹងខ្ញុំសូមបម្រើអារម្មណ៍មកតាក់ទងនឹងយុទ្ធសាស្ត្រដើម្បីថែរក្សាខ្លួនយើងឲ្យមានសុខភាពល្អទាំងផ្លូវអារម្មណ៍ផ្លូវកាយទី1សំខាន់បំផុតគឺថែរក្សាអីពូមីងបងប្អូនគឺថាការទទួលដំណេកការដេកនឹងណាគឺសំខាន់ណាស់ So it's really important to have a good sleep routine. So going to bed at the same time each night and getting up around the same time each morning. For example, going to bed at 11 and waking up at 7 and trying to do that every single day. Because if you go to bed at different times, so for example, you go to bed at 2 a.m., wake up at 7 a.m., go to bed at 10 p.m., wake up at 6 p.m., or go to bed at 1 a.m. and wake up at 10 a.m., when you have a sleep routine where your bedtime and wake up time is changing all the time, your body is not getting the rest that it's needed.
អូខេហើយអញ្ចឹងពូមីងទី1ការទទួលទានដំណេកគឺសំខាន់ណាគឺធ្វើម៉េចឲ្យទម្លាប់ទទួលទានដំណេកហ្នឹងឲ្យបានត្រឹមត្រូវខ្ជាប់ខ្ជួនណាគឺមានន័យថារាល់ថ្ងៃរាល់យប់ហ្នឹងគឺតែដេកម៉ោងប្រហែលគឺយើងចូលដេកម៉ោងប៉ុណ្ណឹងណាហើយងើបម៉ោងប្រហែលគឺថាងើបឲ្យបានម៉ោងប៉ុណ្ណឹងមកដើម្បីកុំឲ្យទម្លាប់ហ្នឹងវាអាចកែបានណាឧទាហរណ៍ណាបើយើងរាល់ដងចូលទៅគេងម៉ោង11ព្រឹក11យប់ណាហើយភ្ញាក់ឡើងម៉ោង7គឺថា11យប់គឺចាប់ផ្ដើមចូលគេងម៉ោង7ព្រឹកគឺងើបតែបើឧទាហរណ៍យើងមួយថ្ងៃនេះចូល11យប់ងើបម៉ោង7ព្រឹកស្អែកឡើងដេកម៉ោង2យប់ងើប7ព្រឹកដេកបាន15ម៉ោងដល់ស្អែកឡើងមួយទៀតដេកម៉ោង10យប់ងើប6ព្រឹកដល់ខាងស្អែកមួយទៀតដេកម៉ោង10យប់ងើបឡើងម៉ោង10ព្រឹកគឺឃើញទេអញ្ចឹងទម្លាប់ហ្នឹងអត់ល្អទេពីព្រោះថារាងកាយយើងមិនអាចទទួលបានទេគឺមិនអាចវាយខ្លួនយើងឲ្យសមស្របនឹងទំនេកដែលយើងកែចុះការឡើងអញ្ចឹងបានទេគឺថាធ្វើម៉េចឲ្យមានទម្លាប់គេងហ្នឹងឲ្យបានត្រឹមត្រូវទៀងទាត់ and how many hours you recommend About 7 to 8 hours is a really good amount of time for your body to rest បាទអញ្ចឹងលោកស្រីបណ្ឌិតលាហ្នឹងគាត់សូមណែនាំថាគឺថាមួយថ្ងៃទទួលធ្វើដំណេកឲ្យម៉េចបានរយៈពេលពី7ទៅ8ម៉ោងដើម្បីខ្លួនរាងកាយយើងទទួលបានការសម្រាកឲ្យបានត្រឹមត្រូវ For children they actually need more sleep they should be sleeping at least 9-10 hours and teenagers as well បាទហើយចំពោះកុមារទូចហើយនឹងក្មេងវ័យជំទង់ហ្នឹងគឺថាគឺគេឲ្យគេងឲ្យបានច្រើនជាងយើងមនុស្សចាស់ណាគឺគេងយ៉ាងពេចឲ្យបានពី9ទៅ10ម៉ោងអញ្ចឹងអមពូមីងណាមានកូនមានចៅហ្នឹងទូចហ្នឹងធ្វើម៉េចឲ្យគ្នាបានគេង9ទៅ10ម៉ោងព្រោះរួនកាយគ្នាផ្សេងពីយើង Your sleeping environment is really important so making sure that the place that you're sleeping in that it's quiet it's dark, you feel relaxed, and there's a comfortable temperature. And right now, the weather's been getting pretty hot, and so you might have some difficulties with sleep if the room that you're sleeping in is really hot because it's summertime right now. បាទអញ្ចឹងសំខាន់ទី2ទៀតថែរក្សាខ្លួនឯងថែរក្សាខ្លួនឯងគឺធ្វើម៉េចឲ្យបរិយាកាសជុំវិញបន្ទប់យើងកន្លែងយើងគេងហ្នឹងណាឲ្យមានរក្សាភាពមុននឹងចូលគេងឲ្យវាមានភាពស្ងៀមស្ងាត់ណាហើយមានកុំឲ្យភ្លឺងងឹតណាឲ្យវាងងឹតទៅបាទហើយធ្វើម៉េចឲ្យថាមានអារម្មណ៍ស្រាក់ស្រានក្នុងខ្លួនមានក្តីសុខហើយជាពិសេសគឺថាធ្វើម៉េចសីតុណ្ហភាពក្នុងបន្ទប់ហ្នឹងណាឲ្យវាធ្វើម៉េចឲ្យមកខ្លួនយើងចូលចិត្តណាប៉ុន្តែគាត់ទៅដឹងថាឥឡូវហ្នឹងគឺថាចូលខែក្តៅអញ្ចឹងបងប្អូនខ្លះហ្នឹងប្រហែលជាមានបញ្ហាក្នុងការគេងសម្រានព្រោះដោយសារអាកាសធាតុវាក្តៅណាអញ្ចឹងធ្វើម៉េចបើសិនជាអាចថាជួយថែរក្សាសីតុណ្ហភាពក្នុងបន្ទប់គេងហ្នឹងឲ្យបានសមស្របទៅនឹងរាងកាយរបស់យើងដែលយើងចង់បានហ្នឹងគឺល្អបំផុតណាអញ្ចឹងគឺថាសរុបមកគឺថាបរិយាកាសក្នុងបន្ទប់គេងកន្លែងគេងរបស់យើងត្រូវឲ្យមានភាពស្ងៀមស្ងាត់ណាកុំឲ្យមានពន្លឺបាទធ្វើម៉េចឲ្យមានសីតុណ្ហភាពដែលសមស្របទៅនឹងរាងកាយរបស់យើង And then about 2 or 3 hours before bedtime, it's really important to stop use of electronics. So turning the TV off, putting the computer away, putting your phone away, because what happens is when you use electronics up until the time you go into bed, the light from the TV, from the computer and the phone, the light from those screens actually keeps your brain awake. And so that's when you have a hard time falling asleep. So a few hours before bedtime, put all the electronics away. បាទហើយគាត់សូមណែនាំឲ្យពូមីងកូនក្មួយទាំងអស់គឺថាធ្វើម៉េច2-3ម៉ោងមុននឹងដល់ម៉ោងគេងហ្នឹងណាត្រូវឈប់មើលទូរទស្សន៍បិទកុំព្យូទ័រចោលបិទទូរស័ព្ទបិទឧទាហរណ៍លា like Facebook no more Facebook right now That's part of the phones and the computer it's the social media put those away that is the most frequently used app you know អញ្ចឹង2-3ម៉ោងមុននឹងគេងហ្នឹងពូមីងទាំងអស់គ្នាសូមមេត្តាបិទទូរទស្សន៍បិទកុំព្យូទ័របិទទូរស័ព្ទចោលណាឬក៏ដាក់ទូរស័ព្ទកុំឲ្យលឺសលេងដាក់ឲ្យឆ្ងាយពីដៃ 2-3 ម៉ោងមុនចូលគេងណាព្រោះហេតុអីពីព្រោះថាបើសិនជាពូមីងមើលទូរស័ព្ទមើលកុំព្យូទ័រមុនទទួលមើលភ្លាមចូលគេងភ្លាមណាអាពន្លឺហ្នឹងវាដក់ជាប់ក្នុងអារម្មណ៍របស់យើងហ្នឹង 2-3 ម៉ោងអញ្ចឹងធ្វើបានយើងអត់ចូលគេងងាយស្រួលទេណាគេងអត់ស្កប់ទេអញ្ចឹងបានបើតាមគាត់ជាអ្នក
ខាងផ្នែកចិត្តសាស្ត្រហ្នឹងគឺថាគាត់ណែនាំធ្វើម៉េចឲ្យបាន2-3ម៉ោងមុនចូលគេងកុំបើកអីមើលឲ្យសោះណាធ្វើម៉េចឲ្យសង្ងំសម្រាកខ្លួនយើងឲ្យស្រួល And then also a few hours before bedtime, avoid large meals, caffeine and alcohol, because what happens is if you eat a large meal right before bed, so let's say you eat a big meal at 9 o'clock and then at 9:30 or 10 you go to bed, your stomach is digesting the food. And so when your stomach is digesting the food, it keeps your body awake, and that could be part of the reason why you're having a hard time falling asleep. បាទហើយទី2ទៀតមុននឹងចូលគេងសូមកុំញ៉ាំអាហារម្ហូបអាហារច្រើនហួសកំណត់អីសោះពីព្រោះតាហេតុអីម៉េងឧទាហរណ៍ដូចថាម៉ោង 9 យប់មុនចូលគេងណា 9 យប់ញ៉ាំបាយឬក៏ញ៉ាំម្ហូបអាហារអីផ្សេងហ្នឹងហើយដល់ 9 កន្លះចូលគេងគេអត់លក់ទេពីព្រោះហេតុអីព្រោះថាបើលក់ក៏អត់ស្កប់ដែរព្រោះថាកាពះហ្នឹងកំពុងតែកិនម្ហូបហើយណាកាពះកំពុងដំណើរការគ្រីកគ្រុកនៅខាងក្នុងហ្នឹងអញ្ចឹងធ្វើម៉េចមុននឹងចូលគេង2-3ម៉ោងកុំញ៉ាំឲ្យសោះ And no caffeine and alcohol as well, because it also keeps your body up. So you're going to have a hard time falling asleep. បាទហើយក៏ដូចគ្នាដែរជាតិកាហ្វេអ៊ីនណាដូចជាតិផឹកកាហ្វេផឹកអីហ្នឹងណាបាទមុនចូលគេងកុំប្រសាអីហើយនឹងជាតិស្រាណាមុនចូលគេងក៏កុំប្រសាឲ្យសោះ And then now we're going to go over exercise as a way to take care of yourself. បាទហើយទី2គឺថាដើម្បីថែរក្សាខ្លួនយើងគឺថាការហាត់ប្រាណគឺសំខាន់ណាស់ណាពូមីង So exercise or just being physically active during the day is really helpful, because when we exercise, it helps to improve our mood. And so we feel stressed and we're having a lot of negative emotions. Exercise helps us to get more of the positive emotions. Hello, can you hear me? Yes, we can hear you. Okay, the internet is unstable again. Okay, so ចឹងពូមីងទាំងអស់គ្នាធ្វើម៉េចរក្សាការហាត់ប្រាណធ្វើឲ្យរាងកាយយើងមានកម្លាំងណាដើរទៅដើរមកធ្វើម៉េចឲ្យគាត់ថាមានចលនាហ្នឹងក្នុងពេលថ្ងៃឲ្យបានច្រើនដែរណា So for example, about 30 to 60 minutes, 3 to 4 times a week, you can exercise, and part of that could be running, walking, doing yoga, dancing, and just finding, for example, free videos on YouTube. Yeah, or sometimes they how about the household chore? Yeah, household chores, cleaning, vacuuming, those are all ways to be physically active, especially now a lot of us have to stay home because the stay-at-home orders. Yeah. បាទអញ្ចឹងគាត់សូមណែនាំថាហាត់ប្រាណម្ដងឲ្យបានរយៈពេលយ៉ាងតិច30នាទីរហូតដល់60នាទីណាបាទចឹងតែឲ្យបាន30នាទីដែរហើយមួយអាទិត្យឲ្យបាន 3-4 ដងណាមួយអាទិត្យឲ្យបាន 3-4 ដងដើម្បីសុខភាពល្អហើយហាត់ប្រាណហ្នឹងមិនចាំបាច់ទៅកន្លែងហាត់ប្រាណទេដូចជាអាចដើរជុំវិញផ្ទះណារត់ត្រកជុំវិញផ្ទះក៏បានហាត់យូហ្គាឬក៏រាំបាទបងប្អូនណាពូមីងណាចេះរាំឲ្យដាក់មកឌីស2ឌីសរាំអញ្ចឹងណាហ្នឹងហើយអាហ្នឹងក៏ហាត់ប្រាណដែរជួនកាលធ្វើការងារផ្ទះក៏ហាត់ប្រាណដែរណាដូចនិយាយថាឥឡូវហ្នឹងគឺថាគេចេញបញ្ជាយើងនៅផ្ទះច្រើនអញ្ចឹងណាចឹងនៅផ្ទះពេលតនេយើងនៅធ្វើចការលាងចានដុសនេះដុសនោះអាហ្នឹងបែបនេះគឺហាត់ប្រាណដូចគ្នាដែរណាបាទអញ្ចឹងយ៉ាងតិចឲ្យបាន30នាទីរហូតដល់60នាទីមួយអាទិត្យ 3-4 ដងណាហើយបើសិនជាពូមីងមាន YouTube ណាមាន YouTube មាន iPhone មាន smartphone អីហ្នឹងណាបើកមើលទៅពូមីងណាគឺមានវិធីសាស្ត្រហាត់ប្រាណច្រើនណាយើងអាចធ្វើតាមវីដេអូនៅតាម YouTube នឹងក៏បានដែរ Yeah. And then the next one is we're going to talk about eating habits. បាទហើយបន្តមកទៀតគឺថាទម្លាប់ក្នុងការញ៉ាំណាក៏នឹងក៏ជាការថែរក្សាខ្លួនរបស់យើងដែរ So there's a lot of eating habits to go over, and I'm just only going to list a few.
And so part of it is knowing that it's really important for all of us to eat healthy meals because what we eat affects our body and also it affects our mood. ចាហើយទីមួយគឺថាពូមិញយ៉ាងម៉េចគឺថាអាហារដែលយើងហូបចុកទៅហ្នឹងសូមឲ្យមានតែអាហារភាគច្រើនសុខភាពល្អផ្ដល់ជូនសុខភាពរបស់យើងណាកុំតាមតែចិត្តចង់ឃ្លានតាមអារម្មណ៍ដែលយើងចង់ឃ្លានណាធ្វើម៉េចលៃលោកឲ្យបានអាហារណាដែលមានសុខភាពល្អ Any example of the healthy meal? So, so for example, making sure to eat 3 meals a day, breakfast, lunch, dinner, and some examples I'll show the next picture is, think of it as eating colors of the rainbow. You want to eat food that has a lot of different colors because you know that you're going to be eating fruits and vegetables. Some people might want to drink some milk. They can drink whole milk, or maybe if they want to drink oat milk or soy milk, if they like that. If they have some rice, because rice has a lot of carbs, maybe having a little bit of rice, a little bit of meat, salad. And so making sure that the food that's on your plate, if it's colorful, it's going to be full of nutrients. បាទអញ្ចឹងគាត់សុំថាធ្វើម៉េចយើងញ៉ាំអាហារអីខ្លះដែលសុខភាពល្អគឺថាញ៉ាំម៉េចឲ្យបានមួយថ្ងៃ3ពេលគឺថាកុំឲ្យបានទៀងទាត់ណាមានអាហារពេលព្រឹកអាហារថ្ងៃត្រង់អាហារល្ងាចហើយធ្វើម៉េចដែលលើចានយើងញ៉ាំហ្នឹងឲ្យដូចថាអិនតនូអញ្ចឹងពណ៌ចម្រុះណាមិនមានតែសាច់ទាំងអស់ឬក៏បាយទាំងអស់ទេឲ្យមានបាយណាគឺហ្នឹងគឺខែផ្នែកគេថាផ្នែកខាបហ្នឹងគឺបាយណាមានសាច់បន្តិចទៅហើយមានបន្លែច្រើនណាហើយបន្តមកទៅយើងលាងមាត់ជាមួយផ្លែឈើអញ្ចឹងធ្វើម៉េចកុំថាបាយមួយពេលឲ្យតែមានសាច់ទេហើយជាមួយបាយទេធ្វើម៉េចឲ្យមានបន្លែច្រើនដូចថាចង់មកជាហៀងចានណាមានបន្លែអញ្ចឹងបាទហ្នឹងគឺធ្វើឲ្យយើងមានសុខភាពល្អណាហើយជាពិសេសចំពោះអ្នកខ្លះគាត់ថាអាចផឹកទៅដោះគោដែលមានជាតិធាត់ដូច 1% fat meal ឬក៏ដូចជាបើអ្នកខ្លះគាត់ចូលចិត្តផឹកទឹកសណ្តែកគឺនៅផ្សារអាស៊ីយើងណាគេមានទឹកសណ្តែកដែរលក់ដែរណាបាទអាចភាសាហ្នឹងជំនួសក៏មានដែរធ្វើម៉េចម្ដងហើយម្ដងទៀតថាញ៉ាំកុំឲ្យរំខានមួយថ្ងៃ3ពេលបាទព្រឹកថ្ងៃត្រង់ល្ងាចហើយចានបាយយើងឲ្យមានបន្លែពាក់កណ្ដាលចានបាយមកណាហើយនឹងមានសាច់ហើយនឹងមានដូចជាខាបហ្នឹងដូចជាបាយយើងឬក៏មីឬក៏អីចឹងបាទធ្វើម៉េចឲ្យមានបន្លែច្រើនជាងបាយនិងសាច់ And another thing is when we eat, our body tells us when we're full. So we know that when we're eating, we're going to get signals from our brain that tells us, oh, my stomach is getting kind of full. So when you eat, listen to your body. When you know that you're feeling full, that's a good time to stop. But sometimes when we get stressed out, we don't listen to those signals. And even though we're full, we might eat anyway. So that's called, intuitive eating, where you listen to your body. When it says it's hungry, you eat. When your body's telling you that you're full, then that's a good time to stop eating. Yeah. Okay អញ្ចឹងបន្តមកទៀតហ្នឹងគឺថាគាត់ថាធ្វើម៉េចឲ្យស្ដាប់ទៅដល់កាពះរបស់យើងណាពេលជួនកាលពេលណាដែលយើងញ៉ាំណាពេលដែលយើងញ៉ាំឆ្អែតគឺថាគូក្បាលបជាមកថាឆ្អែតដែរណាឆ្អែតដែរយើងកាពះត្រូវចាប់ផ្ដើមធ្វើឲ្យយើងមានអារម្មណ៍ថាម៉េចគេថាអារម្មណ៍ហ្នឹងឆ្អែតហើយលេងចង់ញ៉ាំទៀតហើយប៉ុន្តែក្នុងស្ថានភាពអ្នកដែលគាត់មានជំងឺ stress ច្រើនហ្នឹងគឺថាគាត់អត់ស្ដាប់ក្នុងរាងកាយរបស់យើងកាពះហ្នឹងថាឆ្អែតហើយប៉ុន្តែក្នុងអារម្មណ៍ជាថាញ៉ាំទៀតទៅពីព្រោះអីអារម្មណ៍ហ្នឹងវាគ្រប់គ្រងអត់បានព្រោះថាអា stress ហ្នឹងវាចូលពេញក្នុងអារម្មណ៍ហើយណាតែពេលអា stress ចូលក្នុងពេញអារម្មណ៍ហើយវាធ្វើម៉េចវាមិនអាចបញ្ជាពីខួរក្បាលមកកាពះយើងបានទេកាពះឆ្អែតហើយណាប៉ុន្តែអារម្មណ៍នៅចេះតែឃ្លានទៀតអញ្ចឹងចេះតែញ៉ាំថែមទៀតបាទយើងចេះតែឡើងគីឡូអញ្ចឹងបានបងប្អូនឃើញហើយពេលអ្នកដែលមានការជំងឺ stress គឺភាគច្រើនគេហៅថាញ៉ាំច្រើនគឺញ៉ាំមិនស្ដាប់ទៅនឹងអារម្មណ៍មិនញ៉ាំមិនស្ដាប់ទៅតាមរាងកាយគឺចេះតែញ៉ាំដើម្បីឲ្យធ្វើម៉េចក្នុងខ្លួនរបស់យើងហ្នឹងបានឆ្អែតតែពិតយើងឆ្អែតទៅហើយបាទ So these are some strategies to help when dealing with stressful situations. And so one would be Go ahead. បាទអញ្ចឹងបាទនាងខ្ញុំបន្តទៀតថាតើយើងដោះស្រាយស្ថានភាពជំងឺ stress ហ្នឹងដោយឲ្យរបៀបណាដែរអញ្ចឹងខ្ញុំសូមណែនាំវិធីសាស្ត្រមួយចំនួនដើម្បីឲ្យលោកពូអ្នកមីងយកទៅប្រើប្រាស់
ក្នុងការដោះស្រាយស្ថានភាពណាដែលពោពេញទៅដោយភាពតានតឹងអារម្មណ៍ So one is talking to family and friends. If we're feeling stressed out and we have someone that we can talk to, that really helps. បាទទី1គឺថាចំណាយពេលជជែកជាមួយនឹងគ្រួសាររបស់យើងឬមិត្តភ័ក្តិរបស់យើងជាពិសេសអ្នកដែលយើងទុកចិត្តហ្នឹងណាបាទថារាយរាប់ប្រាប់រឿងពេលដែលយើងមានជំងឺ stress ណាបាទមានគេស្ដាប់យើងដូចបានធូរណាអញ្ចឹងសូមចំណាយពេលគិតថាតើនរណាគេគ្រួសារណាឬក៏មិត្តភ័ក្តិណាស្និទ្ធជាមួយយើងដែលយើងអាចនិយាយជាមួយបានណា And also I also add that, talk to a family or friend who you trust. Yeah, that's a good one. Yeah, people that you trust because you know that they will help support you. បាទចឹងដូចគាត់លោកស្រីមនិតលាគាត់ថាយើងគឺថាជាពិសេសយើងជជែកប្រាប់ពីរឿងរ៉ាវរបស់យើងនៅអ្នកដែលយើងទុកចិត្តណាបើយើងមិនទុកចិត្តដូចថាយើងមិនហ៊ានបាក់កកាយច្រើនទេអញ្ចឹងក៏នៅកាន់តែមានកាន់តែគិតពី stress នឹងច្រើន Positive self-talk is when things are not going well, instead of getting mad at ourselves, we use positive, encouraging words to say, okay, well, this was really hard, but I'm going to be okay. I will be able to work through it, instead of yelling or getting mad at ourselves. Okay. ហើយទី2ពេលដោះស្រាយស្ថានភាពនេះគឺត្រូវរៀននិយាយអ្វីដែលល្អទៅកាន់ខ្លួនឯងលើកចិត្តខ្លួនឯងណាគ្មានអ្នកណាជួយយើងជាងខ្លួនយើងទេអញ្ចឹងសំខាន់គឺថាត្រូវចេះនិយាយអ្វីដែលល្អទៅកាន់ខ្លួនឯងឧទាហរណ៍ដូចជាថាមិនអីទេស្ថានភាពនឹងដំណើរការល្អឡើងវិញយើងមិននៅតែនឹងតែមកកន្លែងទេរឿងរ៉ាវវានឹងចប់នឹងមានទីបញ្ចប់អ្វីនឹងកាន់តែល្អប្រសើរជាងស្រែកឲ្យខ្លួនឯងនឹងថ្ងៃក្នុងក្បាលខ្លួនឯងដូចឧទាហរណ៍អញ្ចឹងណាបាទស្រែកនេះស្រែកនេះឲ្យខ្លួនកំហុសឲ្យខ្លួនឯងមុខកញ្ចក់ឬក៏អីអញ្ចឹងណាបន្ទោសខ្លួនឯងណាកុំឲ្យនិយាយដូចថាអ្វីដែលល្អដាក់ខ្លួនឯងកុំធ្វើអញ្ចឹងឲ្យសោះពូមីងណាត្រាបើយើងមានបញ្ហាអញ្ចឹងធ្វើម៉េចគឺថានិយាយអ្វីល្អទៅកាន់ខ្លួនឯងលើកទឹកចិត្តខ្លួនយើង I also translate that don't blame yourself from that positive self-talk. Yeah. Another one is problem solving. If there's a situation that's going on, sitting there and thinking through how can you solve this problem, or maybe there's someone else that can help you figure out a solution to the problem. បាទទី1ទៀតគឺថាកុំជៀសវាងពីបញ្ហាគឺត្រូវដោះស្រាយបញ្ហាណាថាគិតខ្លួនឯងយកពេលមកអង្គុយគិតបន្តិចថាតើក្នុងចំណោមមិត្តភ័ក្តិគ្រួសារទាំងអស់តើមាននរណាម្នាក់ដែលអាចជួយដោះស្រាយបញ្ហាខ្ញុំបានទេណាអញ្ចឹងយកពេលវេលាមកអង្គុយគិតថាពីការដោះស្រាយបញ្ហាវិញជាងការគេចវេះពីបញ្ហា And doing things that you like, for example, listening to music that you enjoy. បាទហើយបន្តមកទៀតធ្វើអ្វីដែលខ្លួនឯងចូលចិត្តណាសប្បាយធ្វើខ្លួនសប្បាយណាឧទាហរណ៍អ្នកខ្លះចូលចិត្តស្ដាប់ចម្រៀងតន្ត្រីអីផ្សេងអញ្ចឹង And the next one is making sure that you take time away from the TV, radio, social media like Facebook, so that way it gives you a break from listening to the news, where the news about the pandemic might stress you out. So put some of those things away as well. បាទហើយបន្តមកទៀតគឺថាដើម្បីដោះស្រាយស្ថានភាពហ្នឹងគឺថាត្រូវចេះលៃលករកពេលវេលានៅឲ្យឆ្ងាយពីកញ្ចក់ទូរទស្សន៍ពីរ៉ាឌីយ៉ូណាឬក៏ពី Facebook ពីព្រោះប្រភពព័ត៌មានហ្នឹងជួនកាលវាធ្វើឲ្យយើងហ្នឹង stress កាន់តែខ្លាំងអញ្ចឹងខ្ញុំសូមបិទមកថាឧទាហរណ៍ថាខ្ញុំសូមនៅឆ្ងាយពីទូរទស្សន៍នៅឆ្ងាយពីរ៉ាឌីយ៉ូនៅឆ្ងាយពី Facebook ហ្នឹង2-3ម៉ោងសិនទៅណានឹងធ្វើខ្លួនយើងហ្នឹងដាច់អារម្មណ៍ពីព័ត៌មានដែលមានផ្សេងដូចថាជួនកាលពាក្យទងរឿងការរាតត្បាតជំងឺ COVID អីហ្នឹងគឺធ្វើឲ្យយើងគឺថាគិតច្រើនពេកបើយើងកុំស្ដាប់ព័ត៌មាននឹងច្រើនពេកក៏យើងអត់សូវគិត And then here are some kind of activities or coping strategies with children that can help them if children are experiencing any stress. បាទតបមកទៀតនេះគឺជាសកម្មភាពមួយចំនួនដែលខ្ញុំចង់ណែនាំដល់លោកតាលោកយាយពូមីងទាំងអស់ដែលមានកូនចៅទូចថាតើបើសិនជាកូនចៅហ្នឹងវាមានស្ថានភាពតប់ប្រមកក្នុងអារម្មណ៍ដែរថាតើមានសកម្មភាពអ្វីខ្លះដើម្បីឲ្យពួកវាបានសុបាយ One is to talk to them and ask them how they're doing, because
they probably know that something is going on too because they're not going to school, they're not really playing outside. So ask them how they're doing if you notice if they're feeling sad or down or if they're crying. បាទទី1គឺថានិយាយទៅកាន់កូនចៅហ្នឹងគឺថារកពេលនិយាយជាមួយហើយសួរថាសុខទុក្ខរបស់កូនចៅហ្នឹងថាសុខទុក្ខយ៉ាងម៉េចដែរណាជួនកាលថាកូនឯងអារម្មណ៍មិនដែរសុបាយចិត្តទេថ្ងៃនេះអីអញ្ចឹងណាបាទពីព្រោះថាហេតុអីព្រោះកូនចៅហ្នឹងជួនកាលឥឡូវសាលាបិទនៅផ្ទះច្រើនពេកវាអបសក់វាធុញវាណាហើយអត់មានពេលដើរទៅក្រៅបានដើរលេងអីអញ្ចឹងចំណាយពេលដើម្បីសួរហើយទទួលស្គាល់អារម្មណ៍របស់កូនហ្នឹងថាតើអារម្មណ៍កូនហ្នឹងមានពិបាកចិត្តឬក៏វាទុក្ខព្រួយយ៉ាងម៉េចគឺថាយើងជាមនុស្សចាស់ជាមេដាបេដាឬក៏ជាលោកតានិយាយហ្នឹងយើងស្ដាប់ហើយដើម្បីជួយវា And then as a family or just sitting down, just parent and one child or parent and all the children playing board games, putting together puzzles, drawing or coloring together. So this is all about just spending time together. ហើយទី2បើមានរបស់លេងដូចជាលបែងលេងកំសាន្តហ្នឹងគឺយកមកលេងជាមួយកូនចៅមកណាដូចជាអីដូចជាលបែងរៀបរៀបដុំឈើផ្សេងគូរូបឬក៏ផាត់រូបអីហ្នឹងគឺថាយកទាំងអស់ហ្នឹងមកលេងជាមួយកូនជាមួយចៅដើម្បីឲ្យកូនចៅហ្នឹងវាមានបង្កើតភាពជិតស្និទ្ធហើយវាអត់នៅម្នាក់ឯងវាអត់សូវគិត And have them exercise with parents. You know, parents are going on a walk, ask the children if they want to go too, and exercising together can also help. Or even with grandparents, because we have a lot of grandparents here. So when I try to do parents and grandparents, aunts and uncles, yeah. ហើយតមកទៀតគឺថាបើមានពេលយកដូចថាយកកូនចៅមកហាត់ប្រាណជាមួយគ្នាមកណាបង្កើតជាកម្មវិធីហាត់ប្រាណជាបែបលក្ខណៈគ្រួសារជាមួយឪពុកម្ដាយលោកតាលោកយាយអញ្ចឹងឲ្យជុំគ្នាសប្បាយ An easy activity is to have children blow bubbles because they're focused on their breath, they're focused on the bubble. So that way, during the times that they're playing and blowing bubbles, they might not be thinking about some of the things that they're worried about. បាទហើយមួយទៀតគាត់សង្កេតឃើញថាក្មេងៗចូលចិត្តផ្លុំទឹកសាប៊ូណាបាទទិញទឹកសាប៊ូដូចដបហ្នឹងក្នុងរូបឃើញទេដបសាប៊ូដើម្បីផ្លុំចេញពពុះណាបាទផ្លុំចេញពពុះហ្នឹងយកមកលេងមកដើម្បីក្មេងៗវាផ្ដោតទៅលើពពុះទឹកសាប៊ូហ្នឹងវិញវាឈប់គិតផ្ដោតទៅលើជំងឺ stress ឬក៏បញ្ហាពិបាកអីចិត្តវាផ្សេងទៀតហ្នឹងណាបើមានអញ្ចឹងគឺថាយើងទិញហ្នឹងយកមកលេងជាមួយកូនចៅដល់ផ្លុំទឹកសាប៊ូចេញជាពពុះហ្នឹង And then the next one is reading books or watching something funny together. ហើយបន្តមកទៀតគឺថាចំណាយពេលអានសៀវភៅជាមួយកូនចៅរបស់យើងហ្នឹងហើយឬក៏បន្តមកទៀតគឺថាមើលអ្វីដែលធ្វើឲ្យយើងហ្នឹងសប្បាយចិត្តអស់សំណើចអីចឹងណាឲ្យសើចច្រើន And the last one is using your 5 senses. So maybe sitting down with children and asking them or doing together, name 2 things that you see, that you hear, if you can feel something, smell something, taste something, because when you use your senses, it helps you stay in the present moment. And that also helps to give you time away from things that are stressing you out. បាទហើយបន្តមកទៀតហ្នឹងគឺថាប្រើវិញ្ញាណទាំង5របស់យើងហ្នឹងដើម្បីជាបែងកំសាន្តគឺថាឧទាហរណ៍ថាឥឡូវណាកូនចៅប្រាប់មីងមើលថាមានឃើញអីទេមានឮអីទេមានអារម្មណ៍អីទេមានធុំក្លិនអីទេមានរសជាតិមានសាករសជាតិអីទេណាអាហ្នឹងគឺធ្វើឲ្យពួកកូនចៅហ្នឹងកូនទូចហ្នឹងវាផ្ដោតអារម្មណ៍ទៅលើវិញ្ញាណទាំង5របស់វាណាគឺថាចំោះដណ្ដាតិចភ្នែកអីហ្នឹងណាបាទអញ្ចឹងដល់ពេលយើងសួរកូនឯងមើលប្រាប់តាប្រាប់យាយប្រាប់ម៉ាក់មើលឃើញអីទេក្នុងបន្ទប់ហ្នឹងមានឮអីទេណាមានធុំក្លិនអីទេណាចង់ញ៉ាំអីទេបាទអញ្ចឹងធ្វើឲ្យកូនចៅទាំងអស់ហ្នឹងវាឈប់គិតពីរឿងទុកព្រួយមួយរយៈវាមកផ្ដោតអារម្មណ៍វិញ្ញាណទាំង5របស់វាហ្នឹងបាទ And this next one is just thinking about how we breathe. And so sometimes when we get stressed out, we might breathe from our chest. So we only get a little bit of air in our chest, but when we breathe from our belly, we could get more air into our belly. And so it's really important to check it with yourself and see how are you breathing and take some deep breaths from the belly, because then you get more air in and out of your body
which helps you to relax. បាទហើយបន្តមកទៀតគឺថាការធ្វើការហាត់ក្នុងការដកដង្ហើមធំធំវែងដើម្បីឲ្យបាត់ទុកព្រួយណានោះសំខាន់គឺការដកដង្ហើមភាគច្រើនមនុស្សយើងដូចថាមកពេលដកដង្ហើមច្រើនចេញពីទ្រូងប៉ុន្តែដើម្បីឲ្យអស់ចេញពីក្នុងខ្លួនកុំឲ្យមិនសូវពិបាកចិត្តប្រហែលគឺថាបើដកដង្ហើមចេញពីពោះមកវិញគឺល្អណា And that's it for our presentation. So I know we went over a little Leah, bit. you want to talk about number 1, 2, and 3 in the picture because that not. Oh, sure. Okay, yeah. So a few steps when you're doing a deep breathing exercise is to sit or stand. If you're sitting down, just like sitting in a comfortable position, inhale a deep breath, hold your breath, and then exhale. And so you're taking a deep breath through your nose and exhaling through your nose. And so, example, I'll kind of show everyone to take a deep breath. You could put your hand over your belly. So taking a deep breath in. And breathing out slowly. បាទគាត់សុំណែនាំការដកដង្ហើមចេញពីពោះរបស់យើងដើម្បីឲ្យធូរខ្លាំងណាជាជាងការដកដង្ហើមចេញពីដើមទ្រូងគឺទី1យើងរកកន្លែងឲ្យបានសុខស្រួលណាបាទលើកអីឬក៏ផ្អែកអញ្ចាំងឬក៏ឈរអញ្ចឹងណាបាទធ្វើម៉េចឲ្យត្រង់ខ្លួនណាបាទហើយបន្តមកទៀតគឺថាយើងដកដង្ហើមចូលណាឲ្យជ្រៅហើយទប់មួយផ្លែតបាទទប់តែមួយផ្លែតណាហើយយើងដកហើយយើងចេញដង្ហើមមកវិញតាមច្រមុះណាបាទអញ្ចឹងគឺដកចូលតាមច្រមុះដកបញ្ចេញតាមច្រមុះណាបាទហើយពេលយើងដែលយើងដកដង្ហើមចេញគឺយើងដកដង្ហើមមួយចេញណាបាទអញ្ចឹងទី1 complex ណារកកន្លែងដែលសុខស្រួលអង្គុយឈរដើម្បីឲ្យត្រង់ខ្លួនណាបាទបិទភ្នែកទៅហើយគឺថាដកដង្ហើមចូលមួយហើយទប់ផ្លែតមកបញ្ចេញវាតាមច្រមុះមកវិញណាបាទដកតាមច្រមុះបញ្ចេញតាមច្រមុះវិញពេលបញ្ចេញមកគឺថាមួយអញ្ចឹងណាបាទនឹងគឺអាចធ្វើលំហាត់នឹងបាន I know we're a little bit over time because of just waiting a little bit for everyone to join and then some introductions. So now we want to open it up to questions and answers if anyone has questions about any of the information we presented. បាទចឹងគាត់សូមអរគុណការបត់បង្ហាញរបស់គាត់គឺចាប់ត្រឹមនេះសូមថារៀងវែងតិចដោយសារយើងចាំគ្នាមុនដំបូងលប៉ែលប៉ក់បន្តិចណាបាទឥឡូវលោកពូលោកមីងតាយាយមានសំណួរអីអញ្ជើញសួរគាត់ណាគាត់នៅទីនេះបាទគាត់គឺជាគ្រូពេទ្យផ្នែកចិត្តសាស្ត្រណា temporary and Minhee, should I stop the screen share? Yes. Okay. Because now I can see everyone. If you have any questions, you can turn your audio on. I think they don't know how to do it. Maybe we have to all unmute. I guess if they have a question, they Raise can their hand. raise their hand and then we can unmute them. I don't know if they know how to use the reaction. No, just like raise their hand like this, and then he and we can unmute them. Okay, because I didn't see their face at all. It's all black on my computer. Oh yeah, okay. Okay, ចឹងអង្គពូមីងណាដែលមានសំណួរណាសូមលើកដៃមកខ្ញុំបើកមីក្រូឲ្យនិយាយណា Did you see anyone raising hands អង្គពូមីងដែលចង់មានសំណួរសូមលើកដៃមកណាបាទកូនចៅពិបាកចិត្តអីយ៉ាងម៉េច No hands so far. No questions. No question means Leah did a great job. Oh, we have one question. Unmute. My response, Tom? មីងម៉ៃសំអើណែ Yes. ចាខ្ញុំអរគុណហើយបានគាត់ជួយមកណែនាំអញ្ចឹងណាអរគុណច្រើន I just want to say thank you for the presentation which is very great. Thank you so much. She's welcome. I'm glad I can help.
ថាអរគុណច្រើនមេងក៏សប្បាយចិត្តដែលបានជួយ ចាខ្ញុំក៏សប្បាយចិត្តដែរបានជួបគាត់ទាំងអស់គ្នានឹង very happy to see everybody តែមានសំណួរទៀតមកអញ្ជើញមកបាទ But Tana, do you want to ask them, like, have they heard about deep breathing exercises before? Have they practiced it before? ពូមេងទាំងអស់គ្នាបើបានធ្លាប់ឮពីការធ្វើដកដង្ហើមនឹងពីមុនមកណាសូមលើកដៃមើលមិនធ្លាប់ធ្វើលំហាត់ដកដង្ហើមដូចយើងរៀបរាប់ពីមុននឹងទេបើធ្លាប់បានធ្វើលើកដៃ 2 people. Yeah. 3, 4. Okay. That's good. We have. មិញណាមានសំណួរទៀតទេមានសូមលើកដៃមកខ្ញុំបើកក្បាលមីក្រូឲ្យលើកដៃខ្ពស់ណាតែខំអត់ឃើញទេ Raise your hand a little bit higher. Good question. Yeah. Let me unmute her. ព្រោះអីទេខ្ញុំ Oh. រត់អញ្ជើញមកបាទអ៊ំអញ្ជើញនិយាយមកស្ដាប់បានហើយ ខ្ញុំគ្មានសំណួរអីទេខ្ញុំសប្បាយចិត្តណាស់ដែលដុកទ័រគាត់បានណែនាំគ្រប់សពទាំងអស់គ្មានខ្វះអ្វីមួយឡើយក្នុងជីវិតនេះគឺខ្ញុំស្ដាប់បានហើយខ្ញុំរីករាយបំផុតក្នុងថ្ងៃនេះហើយចំពោះខ្ញុំវិញបើខ្ញុំទទួលទានបាយរួចខ្ញុំដូចតបប្រមល់ក្នុងខ្លួនខ្ញុំចេញមកស្រោចដំណាំបេះជីហើយកាត់ស្លឹកវាដែរងាប់អីចោលទៅខ្ញុំសប្បាយចិត្តខ្ញុំអត់មានដឹងខ្លួនខ្ញុំឈឺអីអូយសប្បាយចិត្តមែនតេល្អដល់ជាមួយអ្នកគ្រូ គាត់រៀបរាប់នឹងសពគ្រប់អត់មានខ្វះអីខ្ញុំអរគុណអ្នកគ្រូមែនទែនថ្ងៃនេះខ្ញុំសប្បាយចិត្តណាស់ហើយខ្ញុំនឹងជួយចៅឲ្យវាលេងឲ្យវាកំសាន្តដើម្បីកុំឲ្យវាអបសុកមានការនេះខួរក្បាលវាខ្ញុំខ្លាចអញ្ចឹងប៉ុន្តែឪពុកខ្លះអត់សូវដឹងអីស្រែកសន្ធាប់កូនគំរាមកូនតាមខ្ញុំឮពិតប្រកបខ្ញុំអាណិតក្មេងៗណាស់ដែលជួបប្រទេសនឹងឪពុកដែលមិនសូវដឹងអីព្រោះគាត់នៅវ័យក្មេង ហើយគាត់អត់ដឹងអីដឹងក៏ស្រែកគំរាមកូនឲ្យកូនខ្លាចឲ្យកូនស្ដាប់គាត់អត់នាំកូនលេងឲ្យបានសុបាយចិត្តទេពេលនេះឲ្យតកូនភ័យខ្លាចរហូតខ្ញុំសោកស្ដាយបំផុតចំពោះក្មេងៗដែលជួបប្រទេសនឹងឪពុកដែលគាត់មានគ្មានការចេះដឹងសោកស្ដាយចាហើយខ្ញុំចៅពីរនាក់ So yes, she said she doesn't have any questions. Just want to thank Dr. Lear for the great presentation. She had learned so much and she's very happy to be part of this. She used to experience stresses before what she did after eating, and then she feels stressed. She go out and do some gardening, watering her plants, picking up some leaves, some fruits around her house. So that is one of the ways that she keep herself entertained and not being stressed, full about whatever is going on. She also committed to helping children, play, with different activities. And she also has heard some of the father, especially the younger father, who used who discipline their kids in a way that yelling at them to scare them. That's kind of discipline is not really appropriate. So she just want to make sure that she continue to have those fathers to help with that as well. Yeah. មកមានសំណួរអីទៀតទេសូមលើកដៃខ្ពស់ណាបានមើលឃើញបាទ Any questions? One last comment or question before we let everyone go to enjoy their Friday evening. Yeah. Okay. See you Friday. បាទព្រោះឥឡូវមកសំណួរចុងក្រោយហើយគឺថាយើងនាំគ្នារីករាយចុងសប្តាហ៍ទាំងអស់គ្នាមានសំណួរចុងក្រោយទេ Oh, hi. And so do you want to tell them about the webinar 2 weeks from now, Minhee? Okay. So just want to remind everyone the next webinar. Let me share my screen. Is in 2 weeks, and we'll continue talking about different strategies for dealing with stress. It's managing stress and practicing acceptance during the pandemic. And you don't have to sign up again, and we'll send you a new Zoom link on Thursday. And just want to remind you
I will email the feedback link, but some people, I think either Vang or Alina will be reaching out, calling you for the feedback. So either way, whichever way is more convenient for you, and we can skip this. And that's it from NRCAL. That's our contact info if you have any questions. But I just wanted to really thank Dr. Leah Tappero for the wonderful presentation. And thank you, Vang. Thank you, Vatna, for translating. Minhee, can you go back to the slide of the next date? I want to translate. Oh, yes. Yes. Yeah. បានអញ្ចឹងជាចុងបញ្ចប់នេះគាត់សូមថ្លែងអំណរគុណដល់លោកតាយាយពូមីងទាំងអស់ដែលបានអញ្ជើញចូលរួមហើយវគ្គសិក្សាយើងបន្តទៀតគឺថា2អាទិត្យទៀតណាហើយសុក្រអាទិត្យក្រោយអត់ទេសុក្រអាទិត្យក្រោយមួយទៀតម៉ោងដដែល6ទៅ7ល្ងាចណាចាំណារៀងរាល់2សុក្រម្ដងណាបាទអញ្ចឹងសុក្រអាទិត្យក្រោយគឺអត់ទេសុក្រអាទិត្យក្រោយមួយទៀតបានយើងរៀនទៀតណាម៉ោង6ទៅម៉ោង7ខាងសមាគមបាទខាងសមាគមយើងខ្ញុំនឹងតាក់ទងទៅដើម្បីទទួលព័ត៌មានអីផ្សេងណាបាទសួរព័ត៌មានអីផ្សេងគាត់ក៏សូមអរគុណដល់លោកស្រីបណ្ឌិតផ្នែកចិត្តសាស្ត្រគឺលោកស្រីលាដែលបានគាត់អញ្ជើញចូលរួមបកស្រាយយ៉ាងក្បោះក្បាយនៅថ្ងៃនេះដែរហើយក៏អរគុណដល់អ្នកបកប្រែដូចខ្ញុំអីដែរណាទាំងអស់គ្នានឹងខ្ញុំអរគុណអ្នកបកប្រែ ចាអរគុណច្រើនចា បាទអរគុណគួរទាំងអស់គ្នាអរគុណទាំងអស់គ្នា ចាអរគុណចា ជំរាបលាចា So thank you everybody. Good luck. Have a great weekend. Bye. Have a good evening. Bye. Good evening. Bye everybody. Yep, so